ថ្ងៃនេះយើងមករៀនកំណាព្យរបស់អ្នកប្រាជ្ញជំនាន់ចាស់អ្នកប្រាជ្ញភារម្យភាសាអ៊ូហៅថាក្រុមងុយដែលលោកបានតែងដើម្បីអប់រំដល់អស់លោកដែលជាអ្នកមុខអ្នកការមន្ត្រីរាជការឲ្យមានឥរិយាបថនិងសីលធម៌ល្អនៅក្នុងការនិយាយស្ដីដែលប្រកបដោយវិជ្ជាជីវៈនិងសេចក្តីថ្លៃថ្នូរនិងប្រកបដោយគុណធម៌សីលធម៌ដែលលោកបានសរសេរទុកអប់រំដល់កូនចៅដែលជាប្រជាជនខ្មែរយើងជំនាន់ក្រោយតទៅមុខទៀតដែលលោកបានលើកឡើងថាកុំឆ្មើងអាងបុណ្យសំដីឲ្យទន់ពោលពាក្យពីរោះខ្លួនអ្នកនឹងថ្កើងនឹងឡើងស័ក្តិយុះកុំឆ្លៀតនាំឆ្លុះញុះញង់អ្នកធំនេះលោកចង់សំដៅនឹងអប់រំទៅដល់ចរិតអត្តសញ្ញាណក្នុងនាមជាមន្ត្រីរាជការអ្នកមុខអ្នកការឲ្យមានអត្តចរិតល្អសីលធម៌ល្អឲ្យចេញវោហាឲ្យមានសម្ដីទន់ភ្លន់គួរឲ្យរាប់អាននិងអាចពឹងពាក់បានហើយក៏ជាទីកក់ក្ដៅជាទីទុកចិត្តសម្រាប់ប្រជាជន។